จะรีบสู้บางโอนส่งสวัสดิ์กรมการมิสเตอร์สมัยเอาซอลทางนี้ได้ยังมีวิดีโอทำไมมวยไทยบางโอนงั้นนั่นคือยมระหว่างให้บางโอนปีระเบียบในการลบหรือก็ยังรีมูบัตรคือเลขตู้ซับរបស់យើងบัตรคือเจงปีชีเมลរបស់យើងบัตรហើយវីដេអូនេះដែរบัตรคือยมធ្វើបង្ហាញចំពោះบัตรបងប្អូនយើងបាទដែលគិតបានខមមិននៅក្រោមវីដេអូរបស់ខ្ញុំដែលគិតឆ្ងល់ថាគឺវីដេអូមុនខ្ញុំបានបង្ហាញគិតពីរបៀបនៃការជាបង្កើតជីមេលបងប្អូនហើយគិតក៏បានខមមិនដល់ខ្ញុំបង្ហាញគិតបាត់ពីរបៀបនៃការយើង remove លេខទូរស័ព្ទចេញពី Gmail ចាស់របស់យើងបាទតោះឥឡូវមិនខាត់ពេលយូរយើងតាមដានទស្សនាវីដេអូតោះគ្នា Let's go បាទដើម្បីយើង remove លេខទូរស័ព្ទចេញពី Gmail របស់យើងបានបាទមុនដំបូងគឺបងប្អូនត្រូវបើកនៅកម្មវិធីជ្រូមកបងប្អូនចូលកម្មវិធីជ្រូមកហើយបងប្អូនបាទត្រូវវាយពាក្យថា Google បងប្អូនវាយពាក្យថា Google បងប្អូនពាក្យថា Google បងប្អូន search មកបាទហើយបន្តមកទៀតគឺបងប្អូនត្រូវចូលមក Google បងប្អូនចុចឡា Google លើគេតែម្ដងបងប្អូនបាទហើយបងប្អូនត្រូវចុចលើសញ្ញាត្រីនេះបងប្អូនសញ្ញាត្រី3ឃើញទេបាទបងប្អូនចុចវាលេខមកហើយបងប្អូនត្រូវ tick your desktop site ដើម្បីវាចេញជាទម្រង់កុំព្យូទ័រដើម្បីយើងងាយស្រួលក្នុងការយើងមើលបងប្អូនមក tick វាមកបាទហើយបងប្អូនត្រូវចុចត្រង់នេះមកដើម្បីបងប្អូនវាយពាក្យថា Gmail បងប្អូនវាយពាក្យថា Gmail បងប្អូនហើយបងប្អូនយកលើនេះមក Gmail បងប្អូនហើយបងប្អូនត្រូវយកលើគេបងប្អូនយកលើគេដោយសារឥឡូវមានការអាប់ដេតមួយចំនួនបងប្អូនចុចយកពាក្យថា Gmail Google នេះបងប្អូនចុចលើវាមកវានឹងចូលទៅក្នុង Gmail របស់យើងបាទបងប្អូនគឺវានឹងចូលមកក្នុងទម្រង់ Gmail បងប្អូនបើសិនជាបងប្អូនអត់ទាន់ log in ចូលនៅ account បងប្អូនអត់ទាន់ចេញទេបងប្អូនត្រូវតែបើសិនជាបងប្អូនអត់ទាន់ log in នេះសារខ្ញុំ log in នៅ Gmail account របស់ខ្ញុំរួចបើសិនអត់ទាន់ log in ទេវាឲ្យយើងវាយនឹង Gmail និង account របស់យើងសង្ឃឹមថាបងប្អូននឹងយល់បាទតោះឥឡូវខ្ញុំបន្តទៅមុខទៀតបើសិនជាបងប្អូននឹងយល់ត្រង់ Gmail បងប្អូនអាច comment នៅក្រោមវីដេអូដើម្បីខ្ញុំបានបង្ហាញបងប្អូនបន្ថែមទៀតបងប្អូនបាទសង្ឃឹមថាបងប្អូននឹងយល់ដល់គ្នាបាទតោះឥឡូវមកខាត់ review គឺបងប្អូនត្រូវចុចយកសញ្ញាត្រង់នេះបងប្អូនឈ្មោះ Gmail របស់យើងបងប្អូនសញ្ញាឈ្មោះរបស់យើងបាទបងប្អូនចុចលើវាមកហើយបងប្អូនត្រូវជ្រើសយកពាក្យថាឯណាចេះធំពេកបងប្អូនចុចលើវានេះមកបរិយាបន្តិចសិនបងប្អូនហើយបងប្អូនចុចលើ Q នេះមកហើយបងប្អូនយកពាក្យថានេះបដូរគណនីគុកខរបស់នេះបងប្អូនឃើញទេបងប្អូនឃើញអត់មកឥឡូវបងប្អូនចុចយកអក្សរនេះមកបាទឥឡូវវាបងប្អូនដើរបន្តទៀតសិនបងប្អូនបាទហើយគឺបងប្អូនត្រូវចុចយកពាក្យថាការពារគណនីរបស់អ្នកបងប្អូនចុចលើវាមកបាទបងប្អូនចុចលើវាហើយគឺបាទគឺវានឹងឲ្យ add នៅលេខទូរស័ព្ទនេះដោយសារតែ Gmail នេះគឺ Gmail ដែលខ្ញុំទៅបង្កើតថ្មីខ្ញុំទៅបាន add ទូរស័ព្ទបើសិនជា Gmail ដែលបងប្អូនធ្លាប់ add ទូរស័ព្ទគឺវានឹងចេញលេខទូរស័ព្ទបងប្អូននៅត្រង់នេះដើម្បីយើងជួយការផ្លាស់ប្ដូរឬក៏យើង remove បាទតោះឥឡូវខ្ញុំឧទាហរណ៍ថាខ្ញុំ add លេខទូរស័ព្ទបញ្ចូលនៅ Gmail នេះសិនបងប្អូនចុចពាក្យថាបញ្ចូលនេះមកបាទហើយយើងវាយលេខកូដឥឡូវខ្ញុំសុំលាក់លេខកូដទីសិនបងប្អូនបាទឥឡូវយើងវាយលេខកូដរបស់យើង Gmail យើងចូលបងប្អូនហើយវានឹងឲ្យយើង add នៅលេខទូរស័ព្ទរបស់យើងចូលបងប្អូនបាទឥឡូវគឺខ្ញុំឧទាហរណ៍ខ្ញុំចង់ add នៅលេខទូរស័ព្ទនេះចូលបើសិនជាឧទាហរណ៍ដល់ពេលបងប្អូនបង្កើត Gmail ដំបូងគឺបងប្អូនត្រូវតែមាននៅលេខទូរស័ព្ទជាបងប្អូនហើយខ្ញុំទៅមុខទៀតបងប្អូនដើម្បីបងប្អូនគឺបងប្អូននឹងយល់បាទជួយពាក្យថាបន្ទាប់មកយល់ប្រូបាទគឺយើងដើម្បី add លេខទូរស័ព្ទចូលក្នុង Gmail ហើយដើម្បីខ្ញុំធ្វើការឧទាហរណ៍នៅការ remove នៅលេខទូរស័ព្ទចេញបងប្អូនបាទឥឡូវយើងចុចថាបន្ទាប់ដោយសារ Gmail មិញយើងបានភ្ជាប់រួចបងប្អូនបាទនេះគឺយើងបានជាប់នៅលេខទូរស័ព្ទមិញបងប្អូនគឺលេខនេះពេលនេះបងប្អូននេះគឺលេខ096នេះគឺយើងបាទបើសិនជាបងប្អូនចូលកន្លែងដំបងដែលយើងចូលមកមិញគឺវានឹងឃើញចេះបងប្អូនដោយសារយើងភ្ជាប់លេខទូរស័ព្ទចាស់គឺវានឹងចេញត្រង់នេះសង្ឃឹមថាបងប្អូននឹងយកបាត់បងប្អូនបើសិនជាបងប្អូនភ្ជាប់លេខទូរស័ព្ទចាស់គឺវានឹងចេញដល់ចំណុចនេះបងប្អូនដូច្នេះបើសិនជាយើងចង់ដូរលេខទូរស័ព្ទបងប្អូនគឺយើងអត់មានពិបាកអីបងប្អូនគឺយើងបងប្អូនគិតតែចុចអាសញ្ញាប៊ិចបងប្អូនចុចសញ្ញាប៊ិចទៅមកបាទគឺយើងធ្វើការបដូរបងប្អូនការពិតកន្លែងលេខទូរស័ព្ទនេះយើងអាចលុបវាចេញបានដែរបងប្អូនគឺយើងអាចបដូរជាលេខទូរស័ព្ទថ្មីជំនួសបានបងប្អូនសូមឲ្យជាបងប្អូនដែលគិតបងដែលគិត
បងឬបងអូនគិតបានខមមិននៅក្រោមវីដេអូគឺសូមបញ្ជាក់គិតបងតិចដល់ត្រង់ចំណុចនេះគឺយើងអត់អាចលុបចេញទេបងប្អូនគឺយើងដូចថាអានេះគឺដូចហៅថាអ៊ីមែលរបស់គាត់ដែលខ្ជិបនៅលេខទូរស័ព្ទនេះបងប្អូនដែលគាត់ចង់ធ្វើការលុបលេខទូរស័ព្ទនេះចេញពី Gmail ចាស់របស់គាត់គឺបងប្អូនអាចលុបបានតែលេខទូរស័ព្ទនេះឲ្យយើងអាចលុបបានប៉ុន្តែយើងត្រូវតែមានលេខទូរស័ព្ទថ្មីជំនួសបងប្អូនយើងអាចលុបចោលដកប្រើជាមួយនឹងលេខទូរស័ព្ទបានបងប្អូនចំពោះ Gmail របស់យើងដែលយើងធ្លាប់ខ្ជិបនឹងលេខទូរស័ព្ទហើយបងប្អូនសង្ឃឹមថាគាត់នឹងយល់គឺបាទហើយគឺបងប្អូនត្រូវចុចយកត្រែមកសញ្ញាបិចទៅមកបងប្អូនហើយគឺបងប្អូនត្រូវដាក់នៅលេខទូរស័ព្ទថ្មីមួយចំនួនឬក៏បងគឺគាត់អាចទិញជាលេខទូរស័ព្ទណាថ្មីមួយមកដើម្បីផ្លាស់ប្ដូរមកដើម្បីយើងលុបឲ្យលេខទូរស័ព្ទដែលជាចាស់នេះចេញពីក្នុង Gmail របស់យើងបាទបងប្អូនបាទតោះឥឡូវឧទាហរណ៍តាមចង់ដាក់0 66 6 19 3 ដងបាទឥឡូវខ្ញុំចង់ឧទាហរណ៍ខ្ញុំចង់ភ្ជាប់ជាមួយនឹងលេខនេះវិញបងប្អូនគឺយើងចុចពាក្យថា next មកបងប្អូនបាទហើយបងប្អូនត្រូវចុចពាក្យថាយល់ព្រមបាទហើយវានឹងផ្ញើលេខកូដទៅលេខទូរស័ព្ទដែលយើងបានដាក់ថ្មីបងប្អូនឧទាហរណ៍ថាបងប្អូនទិញនៅលេខទូរស័ព្ទថ្មីបងប្អូនដើម្បីឲ្យយើងធ្វើការផ្លាស់ប្ដូរបាទឥឡូវខ្ញុំឆែកមើលលេខកូដវាផ្ញើមកសិនបងប្អូនបាទឥឡូវលេខកូដរបស់វាគឺ29 15 35ហើយបងប្អូនត្រូវចុចពាក្យថាបន្ទាប់មកបងប្អូនយ៉ាអត់ចេញទេដងទៀតបាទ29 15មកខុសតនេះ15ដល់13 15 35មកបងប្អូនចុច next មកគឺលេខកូដនេះគឺវាផ្ញើមកលេខទូរស័ព្ទដែលយើងដាក់មិញបងប្អូនសង្ឃឹមថាបងប្អូននឹងយល់បាទហើយយើងចុចពាក្យថាធ្វើរួចបាទធ្វើរួចមកមានន័យថានេះគឺយើងបានលុបបាទគឺយើងមានន័យថាយើងបានលុបអាលេខទូរស័ព្ទចាស់ដែលយើងបានព្យាបនោះគឺយើងបានផ្លាស់ប្ដូរបងប្អូនយើងបានដកអាលេខចាស់ដែលចេញពី Gmail របស់យើងចេញហើយគឺយើងបានព្យាបអាលេខថ្មីនេះបើសិនជាបងប្អូនអត់ចង់ប្រើ Gmail នោះទៀតយើងអាចទិញ SIM ណាចោលមួយដើម្បីយើងធ្វើការផ្លាស់ប្ដូរយកមកគឺ Gmail នេះវានឹងព្យាបអាលេខទូរស័ព្ទនេះម្ដងបងប្អូនសូមព្យាបម្ដងទៀតបាទគឺយើងអាចធ្វើការលុបលេខទូរស័ព្ទយើងចេញតែម្ដងនេះគឺយើងត្រូវមានលេខទូរស័ព្ទណាជំនួសដើម្បីយើងដកអាលេខទូរស័ព្ទចាស់របស់យើងចេញបាទបងប្អូនសង្ឃឹមថាបងប្អូននឹងយល់បាទបងប្អូនបើសិនជាបងប្អូនមិនយល់នឹងត្រង់ចំណុចណាសូមបងប្អូនខមមិននៅក្រោមវីដេអូដើម្បីឲ្យខ្ញុំធ្វើការបង្ហាញបងប្អូនបន្ថែមបាទបងប្អូនសង្ឃឹមថាខ្ញុំសង្ឃឹមថាបងប្អូននឹងអាចយល់នឹងអាចធ្វើបានទាំងអស់គ្នាបងប្អូនបើសិនជាបងប្អូនមិនច្បាស់ត្រង់ចំណុចណាបងប្អូនអាចខមមិននៅក្រោមវីដេអូដើម្បីខ្ញុំបង្ហាញបញ្ជាក់បងប្អូនបន្ថែមទៀតបាទវីដេអូក៏សូមបញ្ចប់ត្រង់ចំណុចត្រង់នេះបងប្អូនបើសិនជាមានកំហុសខុសឆ្គងត្រង់ចំណុចណាសូមបងប្អូនកុំភ្លេចខន្តីអភ័យទោសបងប្អូនហើយកុំភ្លេចជួបគ្នានៅវីដេអូក្រោយៗទៀតបាទបាយបាយ